ខ្ញុំលើកហាត់បង្គំគុណត្រៃរតន៍ជីវធុសាសិទ្ធិពិតប្រកាសគុណមេត្តាបៃតាបុព្វការី គុនគ្រូគុនត្រីប៉ាវៃចនានៅក្នុងសេវារដ្ឋបុរីវត្ថុស័ក្តិសិទ្ធិជួយជាសាក្សីជាបៃរំលឹកតាមបុរាណរួចហើយខ្លួនខ្ញុំសុំជួបនឹងនាងផល្លា ដៃគូជាយូរហើយអស់ចាឥឡូវនាងកុំបង្អង់ខានយើងមិនមែនចង់ចំណេញអីខាតតាមខ្នាតរបស់ទីបុរាណយើងមានលទ្ធភាពចេះត្រមានជូនសណ្ដានទាំងប្រុសស្រី លោកស្ដាប់ខ្ញុំដោយពាក្យពេចន៍ក្រែងប៉ះទំគិចខុសនឹងត្រូវសំអភ័យទោសដែលជាទូទៅឥឡូវនឹងនាងព្រំផល្លាស្រីមានកិច្ចមានកលឆ្ងល់ទាំងណាចង់សួរការចម្រៀងយ៉ាប៉ៃ នាងមានបញ្ហាអំពីអ្វីចង់សួរអត្តន័យតងណាខ្លះរៀបរាប់បាយឡើងវិញដើម្បីបញ្ចេញជូនសណ្ដានភារៈយើងជាអ្នកបុរាណមិនមែនទុកថាខ្លួននឹងបញ្ញាច្បាស់ ក៏ប៉ុន្តែធ្លាប់ច្រៀងជាមួយគ្នាជូនមីកមីជាប្រវត្តិសាស្ត្រឥឡូវផល្លាចង់ដឹងតាំងណាខ្លះឲ្យច្បាស់សួរពាក្យសម្ដីអីអើយអើចែកជូនបងប្អូនបរិសុទ្ធត្រី អូនសួយថាបញ្ញាស្នើបំណុលឡាអេ
ស្មើបំណុលផុសផលឲ្យសួយខ្ញុំឆ្លើយអើយមានអ្វីផ្ញើខ្ញុំផ្លាយញ៉ានំឬផ្ញើជំនៃមិនក៏មកទៅសួយចឹងបដឹងផ្ញើតិចមកស្រី មាននំចាក់ឬនំខ្ញីស្រីឲ្យផ្ញើឲ្យខ្ញុំនំពេលឬនំប៉ាំងឬនំចាំងញ៉ាំមកចុះញ៉ៃចាំងអត់ផ្ញើឲ្យជ្រៀងដឹងត្រូវខុសសួរនេះសួរសម្រិតសម្រាំងមិនក៏មិនផ្ញើគ្នាផង ពាក្យចាស់ថាបញ្ញើស្មើបំណុលមិនហ៊ានយកទេនាងផលពីព្រោះបំណុលនឹងនំគិតថាបំពៀបំពៀតណាមានយ៉ាងម៉េចបងពាក្យនឹងស្ដាប់យល់ណាស់ពាក្យចាស់មកជាពរដ៏មានបញ្ញើស្មើបំណុលខ្ញុំគិតរិះជៀនគឺមិនបំពៀនផលអាស្រី ពាក្យចាស់គេថាចេះទេតើបានជាបំញើស្មើបំណុលយ៉ាងម៉េចបងបើឃើញគេផ្ញើហើយកុំផុសផលឧបមាលុយកាក់ប្រាក់កាសក្តីរួចរបស់របរតូចធំតាំងពីនំតាំងពីចំណីតាំងពីស្លាតាំងពីបរិយរបស់តូចធំក្តីមានគេផ្ញើ ឧទាហរណ៍តែមួយវគ្គដូចជាគញ្ញើប្រាក់មកប្រាជួតណាផលឯងមិនដឹងខ្លួនប៉ិនទុកនៅចិត្តខ្ញុំកាលណាញ៉ាលុយនឹងខ្ញុំប្រាប់ទៅ 100 200 ដុល្លារ
đọc nhóm chạy ọc tư vui ca na chắc tha bà nhá xa mà bùm nol hơi. Ồ, chắc là con à? Nạ nâng trâu tư xong kê măn xuôn tê thì là áo cháy chạy rồi bọc kê nâng thư ấy. Đôi chân này bịa chắc tụp to. Tuốc bay nà nà cả đôi cho cây mứt phép bóng phôn cha nặng. Mình tuộp bần tò bằng nghiệp nhà hơi tuốc sâu có. Dương mình ôi trái vì bà vây vì lên tay mà nụ nụ kê ôi tỏa lấy khuôn. Phá là bà chuồn. Á ta trái hơi vì mình sốc ấy. Úp bà mà thầy dương trái ở xa ở ha. Bà trái cả nà cũng à hay. Trâu xong kê chê thamay. Biết ni hai ạch tên này bàn kì tha bà nhá xa mà bòm nol. Bà dương mân chai yốc thơ oi kê trông trông. Tục chì dương nặng là bòng kì hao thăm miên sốc phẹn mên quân. Bà xanh chì dương bà nhà kì hỏi chai viê tấu viê chìa bòm nol. Bạch nhà đấy chọn ca rư bơ chụp bẹp bấm nó đầy nặng đàm nhà. Rương ní bà dương trẻ rì bì cha ná bịa đôn ta. Ở dương trẻ tục chất. Dương miên mì ta dương miên à nật. Bộ đôi chân này cầm oi về anh bếch prum phá la. Bà nhà sma bấm nó nâng bịa ấy chăng. Ta dương chai kê khóc thơm đà. Việc tấu cho bông nô chong ca. Ngày na thì tia vinh lược có bán đáy. Ai dê dì ơ. Lầm ôm sẽ đạp bán hai biệt khám ai. Ê ơ. ត្រៃហើយសើយទៅអីគួរនាំអប្រៃនាំខ្មាស់គេគេមិនអោយសើយទេម៉េចក៏ផលាឯងសួរសំដីដល់ត្រៃហើយសើយគូតកុំរូតពេកផលាស្រីបើដល់ត្រៃហើយសើយទៅអីស្រីសើយទៅនាំតែខ្មាស់គេ Nhưng dây cho ba, mình mên phút. Biệt thả cút lắm của bà mơ. Nấu xin nghiêm cả ạch bơ. Ôi chơi bê là à tầm nê. Đào trai hái dương prang rút. Cùng xài dây cút đặng kê. Xài nâng vía mình xuôn kê. Nóm khmá, ta lê khmá đào trai.
ពីកបបីមិនកុស្រីថាខ្ញុំច្រៀងលេងចាំសុំតែតាផ្លាយផ្លាពាកដូនតាខ្ញុំមិនប្រឡំអីទៅលើសូពាកនឹងចំចំពាកចាស់មកសិតរៀបធេង ចាស់លោកទៅផ្ដែផ្ដាំពីព្រោះមនុស្សយើងទោះចាស់ក្មេងនៅទឹះទីផ្សេងផ្សេងតែមានមិត្តភក្តិសម្លាញ់ក្លើមិត្រីពាកថាដល់ត្រើយសើយគូតនេះវាចេះទេដូចយើងដូចគេណាណាដែលគេធ្វើគុណយើងខ្លាំងក្រៃឧបមាថាគេចំឡងទូក ឬយើងមានជំងឺឈឺចាប់ពាកនេះវាស៊ីអត្តន័យចាស់ចាស់លោកនិទានស្ដីមិនអោយជន់ប្រុសស្រីថាដល់ត្រូវហើយសើយគូទេពាកទីនឹងបើយើងស្ដាប់មិនច្បាស់វាអក្រក់ណាស់ក៏ប៉ុន្តែល្អចាស់ស្ដីបន្តបន្តនេះខ្ញុំប្រាប់ឲ្យដឹងធូរធន់ អ្នកដែលដល់ត្រើយហើយសើយគូតគេទុកជាមនុស្សរមិលគុណណែចេះរវិញហ្នឹងពីព្រោះពាកចាស់កាយជន់មុនឋានៈដឹងគុណមិនចេះនិយាយយត់ពាកថាត្រើយចាំមិនបើតើមានស្ទឹងសមុទ្រទន្លេហើយបើយើងដល់ត្រើយហើយត្រូវដឹងគុណគេដែលគេជួយចម្លងយើងឲ្យផុត បានសេចក្តីថាមនុស្សម្នាក់ម្នាក់ត្រូវមានសតិសម្បជញ្ញៈពិតប្រកបដល់ត្រើយហើយចេះអំណត់ចេះអូនចេះអត់ចេះសងគុណអ្នកដទៃអានេះវាមិនខុសពេលដែលឈឺទៅយកដំរីបន់ដល់ជំងឺស្រន់យកពងមន់មួយមកថ្វាយ ຈັ່ງໃດຕາບານຈະຈາສບໍລິຍາຍឲ្យយើងຕັ້ງຫຼາຍດັ່ງຕ້ອງປົກໄສປູສທໍາມະຄາວີຈະຈောက်ທຸມບໍມະນຸດມັນດັ່ງຄຸນນັກດະຕີໄດ້ຖືປະໂຍຍឲ្យយើងຕັ້ງປົກໄສໃບຕະດອລຕາຍກາລນາດອລຕາຍນັ້ນດອລບານສົກບານສາບານເຈຍໃສ່ກູດັກຄເນມັນລໍເດເວຊີຈະໄດ້ຈານນະ អត្តន័យនឹងយើងកុំរិះរេប៉ុន្តែយើងចំណាំថាដល់ត្រើយកុំអោយសើយគូតពាកនឹងខ្ញុំរូតប្រៀបឧបមាបើគេធ្វើគុណនឹងយើងកាលណាគេជួយចម្លងអាយុសង្ខារកាលដែលលំបាកនោះប្ដូរស្លាប់ប្ដូររស់ខ្ញុំមិនបាច់ថា ទៅដល់ត្រើយហើយកាលណាគឺថាយើងមិនដឹងអ្នកដទីដែលគេធ្វើគុណនឹងទុកជាសើយគូដាក់ឲ្យគេហើយអ្នកណាចំឡងយើងឲ្យដល់ត្រើយជួយយកអសន្នទុកទីភ័យអ្នកដែលបានហូបផ្លែត្រូវនឹកដល់អ្នកដាំពាក្យនេះសុភីសិត អុយលំអិតនិទានស្ដីមនុស្សយើងតែភ្លេចគុណអ្នកដទីហៅទៅបរាជ័យមនុស្សមិនល្អដូច្នេះបុរាណសុភាសិតខ្ញុំបកស្រាយជាមធ្យោបាយមួយឲ្យស្ដាប់បានអេវាស៊ីជំរៅណាស់ពាក្យបុរាណហើយមានអត្ថន័យច្រើនជាខ្លឹមសារ ក៏ប៉ុន្តែខ្ញុំសំបកប៉ុណ្ណេះកៃសិនមិនអួតខ្លួនថាប៉ិនមានបញ្ញាឥឡូវប្រាប់ទៅព្រំផល្លាពាក្យខ្ញុំថានឹងស្ដាប់បានដែរឬអីអាយអាយអេកអើយ Yeah.
hai đang ngay bắt tay xong tìm bỏ chạy đá bóng ai ơi ai bóng tan xong con lo ngại บ่รันเพียสัตว์ยิงยกมกบอกสรายกุมอ้อยเวงฉายดอลเปลเวลีจ้าบ้องโดนตามีนเมียจำเรียงจะไปฉลายฉลอกไกรเมียดได้เลือดลุกอะลูกครุกไกรเสามอง พลาสู้มกบองบานฉลายบานฉลองอ๋อสิใครใบจังปลายชูนสมจูนปุตตะปอตั้งบุญดาลเรียริชกายเรียกรถทาพิบาลยิตีสนาหากรุบกรอนศพแพะมังกุลสิไรสู้สดาย ឲ្យបងប្អូនស្រូបទាញមកវិញយកសិលធម៌ពងពោះបវរខ្មែរទាំងប្រុសស្រីចេះអនុគ្រោះអត់ឱនដល់គ្នានឹងគ្នាអ្នកដទៃប្រទេសយើងហើយនឹងផុតភ័យគ្មានអ្វីធ្វើឲ្យកលាប់ទៀតបានសុខសួស្តីសុភមង្គលច្បាស់គ្មានដល់យើងទាំងឡាយ ញាតិមិត្តចិត្តឆ្ងាយស្ដាប់ចម្រៀងកែកំសាន្តសូមអោយបងប្អូនមានសតិសម្បជញ្ញៈចម្រើនអភិវឌ្ឍនៈកុំអោយខាតណាសូមស្រុកយើងឆ្លងដល់ត្រៃត្រានបានសុខសន្តិភាពដូចក្តីប្រាថ្នាហើយអើយ សូមប្រតិបត្តិលោកយាយលោកតា